Good morning អ្នកទាំងអស់គ្នាឥឡូវយើងមកដល់ថ្ងៃទី3ហើយហ្នឹងហើយថ្ងៃនេះព្រឹកថ្ងៃទី3ហើយខ្ញុំនឹងធ្វើវីដេអូតពីវីដេអូមុនទៀតថាថ្ងៃទី3ហ្នឹងគឺខ្ញុំធ្វើអីខ្លះអញ្ចឹងព្រឹកឡើងអត់មានធ្វើអីទេគឺយើងតម្រង់ទៅបន្ទប់ទឹកដើម្បីងូតទឹកលុបមុខជំរះខ្លួនរាងកាយអីចឹងណាតែប៉ិតនៅលើភ្នំហ្នឹងវារៀងត្រជាក់ដែរប៉ុន្តែវាត្រជាក់នឹងសមល្មមនឹងពួកយើងនៅបានណាងូតទឹកបានអីអត់សូវល្ងាខ្លាំងឯងគឺត្រជាក់ស្រួលហ្មងហើយបាននិយាយពីទេសភាពនៅលើភ្នំនឹងវិញគឺផ្លឹបផ្លែតហ្មងម្ដងត្រជាក់ម្ដងភ្លៀងម្ដងអាប់ម្ដងរៀងបើកថ្ងៃអីចឹងទៅគឺតាមអាកាសធាតុនឹងវាអត់តន់ណាតបមកពីមេឃរៀងតិចទៅយើងក៏ដើរទៅតង់យើងវិញយកកៅអៅយើងដេកប្រយុទ្ធយើងផ្លាស់អីហ្នឹងគឺទៅទុកនៅតង់វិញគ្រាន់តែចូលដល់តង់ភ្លៀងទៀតបដ ாய் គឺមួយថ្ងៃទី3ដែលខ្ញុំនៅលើភ្នំហ្នឹងគឺភ្លៀងរហូតហ្មងហើយណាមួយនៅក្នុងតង់រៀងយូរដែរអញ្ចឹងមានតែពាក់ឲ្យភ្លៀងចេញមកទាំងភ្លៀងអីចឹងទៅព្រោះបើសិនជាយើងនៅតែសង្ងំក្នុងតង់រហូតមួយថ្ងៃហ្នឹងគឺយើងអត់បានធ្វើសកម្មភាពអីទាំងអស់ហ្មងយើងចោលពេលវេលាសុទ្ធហ្មងណាហើយអ្នកខ្លះក៏គេដាំទឹកឆុងកាហ្វេញ៉ាំទៅបើខ្ញុំវិញដាំទឹកដែរប៉ុន្តែឆុងវីញ៉ាំព្រោះមានតែខ្ញុំទេដែលអត់ចេះផឹកកាហ្វេកំសត់ជាងគេបន្តិចប៉ុន្តែញ៉ាំមីហ្នឹងក៏អត់ហ៊ានញ៉ាំមីច្រើនដែរញ៉ាំមកកំប៉ុង2នាក់ព្រោះគេនៅមានបាយផឹកឲ្យយើងទៀតខ្លាចសល់បាយសល់ម្ហូបចឹងស្ដាយនៅពេលដែលញ៉ាំបាយហើយគេសម្រាក20នាទីដែរតបមកពួកយើងក៏ធ្វើជាតារាងសម្រាប់អ្នកដែលត្រូវកាន់ខាងម្ហូបកាន់ខាងទឹកកាន់ខាងភ្លើងចឹងទៅឥឡូវហ្នឹងដល់ម៉ោងចូលរៀនហើយក្នុងថ្នាក់រៀនហ្នឹងគឺគេបង្រៀនយើងស្វែងរកប្រភពទឹកណាដែលយើងអាចផឹកបានគេបង្រៀនយើងស្វែងរកអស់ប្រភេទណាដែលយើងអាចយកមកបង្កាត់ភ្លើងបានគេបង្រៀនយើងពីថ្មបែបណាដែលយើងអាចយកមកធ្វើជាជើងតម្រដាក់ឆ្នាំងដាំទឹកដាំបាយអីចឹងណាហើយនេះកំពុងតែដើរទៅប្រភពទឹកដែលសារតខាង trainer គេដាក់ homework ឲ្យយើងធ្វើថាប្រដាប់ចម្រោះទឹកហ្នឹងវាបែបម៉េចឲ្យវាត្រូវនឹងស្តង់ដាក្បួនខ្នាតអីចឹងណាតែពួកគាត់អត់ប្រាប់យើងទេថាយើងតម្រៀបបែបម៉េចអីបែបម៉េចគាត់ចង់ដឹងពីការច្នៃប្រឌិតយើងថាយើងធ្វើចម្រោះទឹកហ្នឹងបានត្រឹមត្រូវអត់អញ្ចឹងពេលហ្នឹង trainer ហ្នឹងគាត់ប្របែកពួកខ្ញុំហ្នឹងជា2ក្រុមអញ្ចឹងសកម្មភាពដំបូងនេះហ្នឹងគឺជាក្រុមរបស់ខ្ញុំគឺក្រុមទី1ខ្ញុំយកខ្សាច់យកខ្ជូងយកគ្រួសយកស្មៅមកធ្វើជាប្រដាប់ចម្រោះទឹកហើយពួកយើងក៏បានពិភាក្សាគ្នាជាក្រុមតែថាគួរដាក់មួយណាមុនអញ្ចឹងពេលហ្នឹងខ្ញុំប្រាប់ពួកគាត់ថាខ្សាច់មុនបន្ទាប់មកគ្រួសខ្ជូងហើយបានស្មៅពេលហ្នឹងពួកខ្ញុំអត់ដឹងថាពួកខ្ញុំរៀបទៅដំណាក់កាលអត់ទេខ្ញុំចាំថាខ្សាច់គឺនៅក្រោមគេហើយរបស់ណាដែលល្អិតជាងគេគឺនៅក្រោមគេយើងដេញពីក្រោមទៅលើហ្នឹងគឺពីទូច